먹고 있죠. ông chúng tôi nhớ ra các hôm to cái chấm nai ca sạm nai ca hay bị thì ca chấm bẩn to đấy ông nhớ ra năng bậc cul chúng từ cầm bị thì ca bị cái đây luôn luôn chía đây năng ai tăng sầm nua đến đâu những bộ sợ xây nị môn bị thì ca bị cái đây bị cầm tiền hay môn năng bắt đầu bị thì ca chúng từ cầm bị thì ca bị cái đây luôn luôn chía ông nhớ ra bậc ca នៅសក្តិសម្រាប់របស់ខ្លួនឬសំណើសុំរបស់ភិក្ខុដែលបានលើកឡើងកាលពីព្រឹកមិញដូចតទៅនេះសក្តិសម្រាប់ពាក់ព័ន្ធនឹងសក្តិជំទាស់ទៅនឹងឯកសារអង្គជំនុំជម្រះនឹងចេញនៅពេលសំត្របខាងមុខប៉ុន្តែអង្គជំនុំជម្រះតឡាដបងមានបំណងឆ្លើយតបទៅនឹងសំណើសុំកាលពីព្រឹកមិញនេះពាក់ព័ន្ធនឹងសាក់សីរូបនេះអង្គជំនុំជម្រះសូមបញ្ជាក់ថាកំណត់ហេតុលិលិអសរនៃការស្ដាប់ចម្លើយកង្កិច្ចអ៊ីវដែលបានធ្វើឡើងដោយសហជាក្រុមស៊ើបអង្កេតក្នុងអំឡុងពេលកិច្ចស៊ើបសួរក្នុងសំណុំរឿង002ឬក្នុងអំឡុងពេលកិច្ចស៊ើបសួរក្នុងសំណុំរឿង001និងដែលត្រូវបានដាក់បញ្ចូលទៅក្នុងសំណុំរឿង002ត្រូវបានចាត់ទុកថាបានដាក់នៅចំពោះមុខអង្គជំនុំជម្រះដោយមិនគិតថាតើកំណត់ហេតុជាលិលិអសរនៃការស្ដាប់ចម្លើយទាំងនោះត្រូវបានលើកមកពិភាក្សានៅក្នុងសមណការឯកសារទាំងអស់នេះត្រូវបានចាត់ទុកថាបានដាក់នៅចំពោះមុខអង្គជំនុំជម្រះទាំងស្រុងហើយអាចជាមូលដ្ឋានសម្រាប់ការសួរសំណួរទៅកាន់សាក្សីរូបនេះតេតិននិងប្រតិចរិតសំណុំរឿង001ភាគីអាចដាក់នៅចំពោះមុខអង្គជំនុំជម្រះនៅផ្នែកពាក់ព័ន្ធនៃប្រតិចរិតប៉ុន្តែត្រូវបញ្ជាក់ឲ្យបានច្បាស់នៅផ្នែកទាំងឡាយដែលខ្លួនមានបំណងប្រើប្រាស់ជាមូលដ្ឋានសម្រាប់ការសួរសំណួរជាចុងក្រោយអង្គជំនុំជម្រះសូមបញ្ជាក់ម្ដងទៀតនៅសេចក្តីសម្រេចរបស់ខ្លួនក្នុងកថាខណ្ឌ4នៃអនុស្សរណៈរបស់ខ្លួនឯកសារលេខ E172/5ដែលបានកំណត់ថាឯកសារទាំងអស់ដែលភ្ជាប់មកជាមួយកំណត់ហេតុជាលិលិអសរនៃការស្ដាប់ចម្លើយសាក្សីឬដើមបណ្ដឹងរដ្ឋវិនីដែលបានផ្ដល់សក្ខីកម្មមកទល់នឹងពេលបច្ចុប្បន្ននិងសាក្សីដើមបណ្ដឹងរដ្ឋវិនីនិងអ្នកជំនាញទាំងឡាយដែលត្រូវបានបង្ហាញអត្តសញ្ញាណនៅក្នុងអនុស្សរណៈ E172សម្រាប់សមណការនៅពេលបន្ទាប់នឹងត្រូវចាត់ទុកថាបានដាក់ចំពោះមុខអង្គជំរះជាមួយនឹងសក្កិកម្មរបស់បុគ្គលនោះលើកលែងតែមានការជំទាស់ពីភាគីក្នុងអំឡុងពេលនៃការផ្ដល់សក្កិកម្មបាទនេះជាសេចក្តីសម្រេចរបស់អង្គជំរះឆ្លើយតបទៅនឹងការស្នើសុំរបស់ភាគីកាលពីព្រឹកមិញជាបន្តនេះអង្គជំរះសូមផ្ដល់វេទិកាជូនទៅក្រុមមេធាវីការពីក្តីលោកនួនជាដើម្បីមានឱកាសនៅក្នុងការតាំងសំណួរដេញដោលចំពោះសាក្សីកាំងកិច្ចអ៊ីវដូចប្រសិនបើមានសំណួរសូមអញ្ជើញThank you, Mr. President. We certainly do. Before I start, my client has indicated that he would like to comment or respond very briefly to testimony given by this witness. The request is whether he would be allowed 5 minutes tomorrow to do so at the beginning of the morning session. As we had indicated earlier, I think we will probably need 2 days
ចំពោះយើងខ្ញុំត្រូវការរយៈពេល2ថ្ងៃដេញដល់លើសាក់សីរូបនេះហើយយើងខ្ញុំសង្ឃឹមថាយើងខ្ញុំនឹងបានដេញដល់ចប់សពលោកទៅលើសាក់សីរូបនេះ Then I will continue ដូច្នេះតើលោកពុទ្ធាទេ Greek I noticed thatSomething this morning when you were questioned by the civil parties. When you were questioned by the prosecutor last week, I noticed you were looking at the prosecutor while you were listening to the questions and when you answered. I noticed this morning that you were.Did not look at counsel for the civil parties at all. Is there a particular reason for that? ដើមម្ដងរដ្ឋបវេនីគាត់តែសោះតើលោកមានហេតុផលអ្វីបានជាមិនមើលមុខមេធាវីតំណាងដើមម្ដងរដ្ឋបវេនី អរគុណ អកប្បកិរិយានិយាយជាមួយគ្នាហើយមើលមុខគ្នាខ្ញុំយល់ថាជាអកប្បកិរិយាមួយដែលពួកអឺរ៉ុបយល់ថាជាការនិយាយត្រង់ទៅត្រង់មកអស់ពីពោះយ៉ាងហើយបានជាមួយសហព្រះអញ្ញាខ្ញុំមើលមុខគាត់គាត់មើលមុខខ្ញុំនេះជាបញ្ហាសំខាន់ដែលឡែកមានការកែតម្រូវយើងខ្ញុំអត់ឆ្លើយឆ្លងជាមួយនៅព្រះអញ្ញាឬដើមបណ្ដឹងរដ្ឋបាលវិនិច្ឆ័យទេយើងខ្ញុំរាយការជូនប្រធានអង្គប្រជុំដូច្នេះហើយបានខ្ញុំមើលមុខប្រធានអង្គប្រជុំThank you. Being a Westerner, I would appreciate if you would also look at me when I ask questions, although I realize and I agree with you that we are here to inform the chamber. May I continue? លោកប្រធានតើខ្ញុំអាចសួរបន្តទៀតបានដែរឬទេ? ដូចអនុវត្តតាមការណែនាំរបស់ប្រធានអង្គជំនុំជម្រះ ដោយកាលពីសប្តាហ៍មុនអង្គជម្រះបានកត់សម្គាល់ឃើញថាដូចបានបែរមុខនិយាយទៅកាន់ភិក្ខីម្ខាងនៃការតាំងសំណួរដែលការអនុវត្តនៅកម្ពុជាមិនអាចធ្វើដូច្នេះទេពីព្រោះសក្ខីកម្មដែលសាក់សីផ្ដាល់ឲ្យគឺនិយាយឲ្យអង្គជំនុំជម្រះស្ដាប់ដើម្បីយកចិត្តទុកដាក់ស្ដាប់នៅការផ្ដាល់សក្ខីកម្មរបស់អ្នកដែលត្រូវផ្ដាល់សក្ខីកម្មចំពោះមុខអង្គជំនុំជម្រះលើកលែងតែតាមទម្លាប់ថាវាធ្វើដូច្នេះវារឹងខ្លួនដែលថាវាឆ្កោងពេកជាមិនរួចក្នុងការមើលព្រោះមនុស្សខ្លះវាមានទម្លាប់ថានិយាយត្រូវតែមើលមុខគ្នាអីចឹងបានខួរក្បាលវាដើរហើយអាចជ្រះឆ្លាស់ហើយនិយាយឆ្លើយឆ្លងទៅវាក្បោះក្បាយអីចឹងតែប្រសិនបើស្ថានភាពនេះមិនចាំបាច់ទេគឺលោកអង្គុយរបៀបនេះហើយសំខាន់គឺមើលមកអង្គជំនុំជម្រះក្នុងន័យថានិយាយព័ត៌មានផ្ដាល់ព័ត៌មាននឹងគឺសំខាន់មកឲ្យអង្គជំនុំជម្រះបានដឹងអំពីព័ត៌មានដែលសាក់សីផ្ដាល់សក្ខីកម្មនេះជាការណែនាំរបស់អង្គជំនុំជម្រះThank you, Mr. President. On the 2nd of April, that is yesterday, the last question the prosecutor asked you was whether you had spoken the truth here in court while testifying as a witness. I listened to your answer.And I find that answer slightly ambiguous. I will read it out to you, and maybe you can help me to understand your answer.
quote, Mr. President, I said everything the other day that I upheld, everything I said before the co-investigating judges, and everything I said during the case 001 trial. What did you actually mean when you said that? ការដកស្រង់សម្ដីរបស់ខ្ញុំមកនិយាយនេះមិនទាន់គ្រប់នៅឡើយទេនៅខ្វះ2ម៉ាត់ទៀតទី1ពេលខ្លះខ្ញុំនិយាយជាគោលការណ៍ខ្លីដូចជាខ្ញុំបានរៀបការជូនចៅក្រមឡាវែងពេលខ្លះខ្ញុំនិយាយជាក់ស្ដែងវាចូលក្នុងរឿងលំអិតក៏ប៉ុន្តែទាំងអស់គ្នាទាំងអស់នេះសុទ្ធតែឈរនៅលើការពិតដែលខ្ញុំបានឃើញបានដឹងបានឮនិងបានធ្វើនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងYou were questioned at length by the investigative judges, both in case 1 and case 2. Did you always tell them the truth? ទៅជួនសហចៅក្រមស៊ើបអង្កេតYou also spoke to the prosecutor and the investigating judges at the military court. Did you always tell them the truth? ដូច្នេះអ្វីដែលលោកនិយាយនៅតុលាការយោធានឹងនិយាយប្រាប់អាយកានៅទីនោះនោះតើជាការពិតដែរឬទេអរគុណទាំងអស់នេះគឺសុទ្ធតែជាការពិតAnd this trial chamber in case 001 សំណុំរឿង001តើលោកបាននិយាយតែការពិតដែរឬទេអរគុណនៅក្នុងសំណុំរឿង001ខ្ញុំនិយាយតែការពិតAnd Christophe Péchu in 1999 លោកនិយាយជាមួយនឹង Christophe Péchu ថាលោកប្រាប់គាត់តែការពិតដែរឬទេអរគុណខ្ញុំនិយាយជាមួយគ្រីស្តូហ្វេស៊ូក៏ខ្ញុំនិយាយតែការពិតយូអលសូស្ពោកទូជឺនលីស្តសំណួរលោកនិយាយជាមួយនឹងនីកដុនឡាប់នីកដុនឡាប់ជាអ្នកកសាក្នុងឆ្នាំនោះដូចជាចូលតាមត្រូវរួមជាមួយនឹងលោកណេតថាយើតើលោកប្រាប់អ្នកទាំងពីរនោះតែការពិតដែរឬទេអរគុណខ្ញុំរៀបប្រសាទលោកប្រធានពីរអ្នកនេះយកពាក្យខ្ញុំមកម៉ាត់ពីរម៉ាត់ទៅបំភ្លឺច្រើនណាស់អ្នកកសែតពីរនេះអត់យកជាការបានទេខ្ញុំបដិសេធពាក្យអត្ថាធិប្បាយរបស់អាពីរអ្នកនេះThank you. I will come back to that later then. Are you familiar with the expression being economical with the truth? តើលោកមានបានដឹងនឹងស្គាល់អំពីពាក្យដែលថានិយាយការពិតខាងផ្នែកសេដ្ឋកិច្ចដែរទេដើម្បីជាការសន្សំសំចៃដែរទេអរគុណខ្ញុំនៅប្រសាទលោកប្រធានខ្ញុំអត់យល់សំណួរនេះទេសំសួរច្បាស់លាស់បន្តិចI will rephrase my question. When questioned by judges, prosecutors, Christophe Péchu,
Did you ever not tell relevant facts? អរគុណជំរាបសួរលោកប្រធានអ្នកដែលមានសមត្ថកិច្ចសួរខ្ញុំពិតប្រាកដតំណាងឲ្យតុលាការតំណាងឲ្យជាតិប្រជាជនកម្ពុជាគឺសហជាក្រុមស៊ើបអង្កេតដូច្នេះសូមនិយាយត្រឹមតែប៉ុណ្្នឹងបានហើយក្រៅពីនោះខ្ញុំនៅទៅធានាថាខ្ញុំនិយាយការពិតក៏ប៉ុន្តែពួកនេះមិនមានសមត្ថកិច្ចមកលើខ្ញុំទេសូមលោកមេធាវីកុំយកពួកហ្នឹងមកសួរខ្ញុំទៀតនេះខ្ញុំសូមលើកសំណូមពរចំពោះតុលាការប៉ុណ្្នឹងWhen you were sworn in here in court, the first day you appeared before this chamber, you had to swear that you were going to tell the truth and the whole truth. What I'm asking is, did you always tell the whole truth, or did you sometimes only tell half of the truth to any of the people I mentioned?សំណួរនេះវាទៅឯណាទៅវិញខ្ញុំសូមមិនដេញដោលឲ្យមិនឆ្លើយអំពីការងារខាងទស្សនវិជ្ជាឬខាងបរិមត្តវិជ្ជានេះទេសូមបញ្ជាក់ថាបរិមត្តវិជ្ជាអរហឡាមេតាហ្វីស៊ិកខ្ញុំមិនឆ្លើយទេសំណួរនេះជាសំណួរទស្សនវិជ្ជាឬក៏បរិមត្តវិជ្ជាទៅហើយលោកមេធាវីរៀបចំការតាំងសំណួរជាក់លាក់ពាក់ព័ន្ធនឹងអង្គហេតុដែលអង្គជំរះបានកំណត់ធ្វើសកម្មភាពហើយដែលឡែកសូមលោកមេធាវីពិនិត្យនៅលើសំណុំរឿងសូនធូន1ផងចំពោះកំណត់ហេតុមួយចំនួនទាំងកំណត់ហេតុដែលសួរដេញដោលសាក្សីរូបនេះនៅមុនពេលខ្វាត់ខ្លួនដែលធ្វើឡើងដោយមន្ត្រីអង្គការសិទ្ធិមនុស្សប្រចាំកម្ពុជា Christopher នៅខេត្តបាត់ដំបងអង្គជំរះមិនយកមកដេញដោលទីដោយសារឯកសារនោះគឺធ្វើឡើងខុសនីតិវិធីហើយក៏ជៀសវាងនៅសំណួរជ្រោមដែលដែរគ្រាន់តែសំណួរចិត្តកន្លះម៉ោងទៅហើយនឹងគាត់ទៅពិតហើយនឹងមិនពិតនឹងគឺនៅជ្រុំជើងនៅនឹងឯងដូចមិនទាន់សួរសំណួរចូលដល់សារធាតុនៃដីកាចោតប្រកាន់ទីThank youMr. President, I will come back to this, the issue of the economy of the truth in more detail, and I will also come back to Christophe Béchu, as I believe that I have the right to ask this particular witness about that interview he gave in 1999. I've readin the case file, Doik, that you have a very good memory. Would you agree with that statement? អរគុណជំរាបប្រសាសន៍លោកប្រធានមិនត្រង់ដែលខ្ញុំចង់ចាំល្អណាស់ឬមិនល្អណាស់អាស្រ័យនៅលើអារម្មណ៍របស់លោកពេជ្រម៉ាន់ទេចង់ថាខ្ញុំចង់ចាំល្អណាស់ក៏បានដែរមិនល្អណាស់ក៏បានដែរខ្ញុំមិនអាចវាយតម្លៃខ្លួនឯងបានទេYou have given several dates during your testimony. Hello. For example, the date of 15 August 1977. បានគេលើកឡើង
ការបរិច្ឆេទច្រើនណាស់ឧទាហរណ៍ថា absolutely sure about that date or is it possible ខែសីហាឆ្នាំ1977ដូច្នេះថាតើលោកមានការភ័ន្តច្រឡំខ្លះទៅលើថ្ងៃខែបាការបរិច្ឆេទនេះដែរឬទេអរគុណជំរាបប្រសាទលោកប្រធានកាលបរិច្ឆេទណាមិនដឹងអាចច្រឡំតិចតួចក៏ប៉ុន្តែកាលបរិច្ឆេទមួយនេះអត់ច្រឡំទេThank you. Mitri, some of kun. Doik, when at M13, na pe da lok nou mo 13, did you ever personally torture prisoners? Ta lok lon ai thlop dai thua torunakam neak tos dai te. Ok kun, chumreap prasan lok prathean khom som mon chlai somnu nih te.If I may respond, I think Doik is here as a witness and he has the duty to respond. He's been convicted by the appeals chamber and the decision is irrevocable. I don't see why this witness has the right to avail of his right to remain silence. Saksay mien sit nou sngiem mon chlai top te nang samnuo ai na dael suor.ដើម្បីបានចម្លើយដាក់ពីរដ្ឋភាពលើខ្លួនឯងអង្គជំរះដូចបានប្រាប់អំពីសិទ្ធិនិងកណិយកិច្ចរបស់សាក់សីមុននឹងផ្ដល់សក្តិកម្មច្បាស់លាស់ហើយIf I may respond to thatYour Honor, but only in as far as he hasn't been convicted irrevocably for those particular facts, I presume. នោះជារឿងរបស់លោកព្រះអង្គជម្រះបានសម្រេចរួចហើយអង្គជម្រះបានសម្រេចរួចហើយតាំងពីដំបូងគឺប្រាប់សិទ្ធិជនចាប់ចោតអន្តរសិទ្ធិសាក់សីក្នុងការផ្ដល់តខីកម្មចំពោះមុខអង្គជំរះអញ្ជើញលោក Pesement ចង់ធ្វើអន្តរកម្មមួយទៅកណ្ដាលThank you, Mr. President, and your honors. I understand the ruling. With all due respect, since the prosecution likes to quote the ICTY jurisprudence, there's ample jurisprudence to show that once an accused has been convicted and has gone through the appeal process, that he can be compelled to testify, and his refusal to testify would warrant sanctions.And the case that you may wish to look up at is the Jokic case. Prosecution versus Jokic was called to testify in the Srebrenica case after he was convicted in the Blagojevich and Jokic case. He went through the appeal process, and yet when he invoked his right to remain silent, he was told that he had to testify, and his failure to testify in that particular case warranted sanction for contempt of court. In this particular case, since the crimes that are being, he's being asked whether he tortured S21, he's been convicted for his activities in S21, so he cannot possibly, in any event, incriminate himself.He could possibly incriminate himself if he chooses to lie now that he's under oath. That would amount to perjury. So unless he's invoking that because he wishes to commit perjury, I see no reason why he cannot give evidence. But I understand the court's ruling. I would respectfully request that perhaps the court.ដូច្នេះខ្ញុំសូមស្នើដល់អង្គជំនុំជម្រះធ្វើការពិចារណាឡើងវិញទៅលើសេចក្តីសម្រេចនេះអញ្ជើញលោកតំណាងសហប្រជាអន្តរជាតិ
Thank you, Your Honor. I think the International Council for Yang Sari a mistake, and the question wasn't in relation to whether he tortured an S21. It was in relation to whether he tortured an M13. He certainly hasn't been convicted or tried on those offences, so that argument doesn't apply. In relation to S21, I mean, this witness has given significant evidence of his criminal involvement in his testimony to date. So I think it may be appropriate on those questions that he answer, but certainly in relation to M13, there has been no conviction for this witness, and there always remains a possibility of a prosecution, however unlikely. I think, Mr. President, that the crux is exactly in those last two words. I believe Luik was in local prison for 9 years and he was not prosecuted for anything he did in M13, so it's very unlikely that he ever will be. I agree that the distinction has to be made between S21 and M13, between the facts covered by the indictment in case 01, and other facts. I maintain that whatever relates to the charges in case 001, this witness has to answer questions. And I could drop this particular topic and maybe we can come back to this. I will continue with another topic and come back to M13 tomorrow morning. In court, you mentioned briefly when you discussed M13, the American bombing. Where were you when the Americans started bombing Cambodia? អរគុណជំរាបសួរលោកប្រធានតំបងខ្ញុំសូមជូនជាការសង្កេតលោកពេជ្រសមន្តលោកគិតលេខ 10យ៉ាងម៉េចនឹងឯងពី 71ដល់ 75លោកនិយាយថាប្រមួនឆ្នាំលោកលេខ 10លោកពីរៀនពីណាមកហ្នឹងសូមលោកឆ្លើយខ្ញុំសិន សួរបច្ច្រាសទៅអ្នកដែលតាំងទំនួលចំពោះលោកទីហើយលោកអាចឆ្លើយឬក៏លោកមិនឆ្លើយទេសារមូលហេតុមិនដឹងថាឆ្លើយយ៉ាងម៉េចពីព្រោះពេលវេលាហ្នឹងវាមិនសមស្របទៅនឹងអំឡុងពេលដែលលោកពាក់ព័ន្ធទៅនឹងការបំពេញភារកិច្ចណាមួយដែលដូចជានៅមកដល់3វិច្ឆិកាដើមអញ្ចឹងលោកអាចមិនឆ្លើយទេពីព្រោះពេលវេលាហ្នឹងវាដល់9ឆ្នាំហើយលោកធ្វើការងារនោះតែ2-3ឆ្នាំឧទាហរណ៍អញ្ចឹង I think there is a translation issue. My question was quite simple. Where were you when the Americans started bombing Cambodia? នៅពេលដែលអាមេរិកកាំងចាប់ដើមតម្លាក់ក្របបែកនៅក្នុងប្រទេសកម្ពុជានោះអរគុណជំរាបសួរលោកប្រធានការអធិប្បាយរបស់ខ្ញុំដូចច្បាស់ហើយអាមេរិកកាំងតម្លាក់ក្របបែកនៅកម្ពុជាខ្ញុំនៅមកដល់3ហើយមានមកគ្របធ្លាក់ទៅលើមន្ទីរភូមិភាគនិរតី
Did you personally experience any bombing or shelling by the Americans? ការទម្លាក់គ្រាប់បែកដោយអាមេរិកដែរទេលោកមានធ្លាប់ទទួលបទពិសោធន៍ដោយការទម្លាក់គ្រាប់បែកអាមេរិកដែរឬទេ អរគុណជំនាញប្រសាទលោកប្រធានសម័យនោះយើងខ្ញុំជីកត្រង់សេនៅប៉ុន្តែមិនមានក្រៅពីលើទេជីករំដៅអ្នកទោះក៏នៅក្នុងត្រង់សេប្រធានសមអស់ប្រធានម៉ត13ក៏នៅក្នុងត្រង់សេក៏នៅក្នុងរំដៅនោះដេកមើលទៅលើឃើញ B52 ហោះមកចំជាគោលការណ៍ត្រូវគិតទៅទៅទៅខ្លួនទៅទៅទៅអញ្ចឹងដើម្បីឲ្យផុតយើងខ្ញុំជឿថាគិតបាន100ម៉ែត្រចប់ដូច្នេះយើងខ្ញុំឆ្លងកាត់របៀបនឹងឯចំណែក B52 ទម្លាក់ម្ដងខ្ទួរក្បាលហើយរំដៅនៅសល់ទេទូជាប្រទេសរំដៅនៅសល់ច្រើនតែតាមប្រជាជនកម្ពុជានិយាយCan you describe the effects of the bombing as you experienced them at the time? ប៉ះពាល់ការចេញពីការទម្លាក់គ្រាប់បែកដែលលោកធ្លាប់ឆ្លងកាត់នៅពេលនោះដែរឬទេ? អរគុណ ជំរាបសួរលោកប្រធាន ការខូចខាតនៅពេលដែលអាមេរិកទម្លាក់គ្រាប់បែកលើមន្ទីរភូមិភាគនិរតីមានស្លាប់មនុស្សស្លាប់ប៉ុន្មានបាក់ភូមិភាគអរិកាទេទូទាំងប្រទេសមានស្លាប់មនុស្សស្លាប់ប៉ុន្មានពលវិទ្យខំលាក់ជាគោលការណ៍គឺដើម្បីកុំឲ្យប្រជាជនខ្លាចសង្គ្រាមសមូរបែបដូច្នេះគ្មានស្ថិតិអីដែលផ្សាយឲ្យកូនចៅដឹងទេបាក់កុំនេះកម្ពុជាអំពីបញ្ហាទម្លាក់របាយនេះDid the bombing, for example, influence the supply of food in your area? ការប្របបាយនេះមានបានធ្វើការបំផ្លិចបំផ្លាញទៅលើតំបន់ដែលជាកន្លែងផ្ដល់ស្បៀងអាហារដែរឬទេ? អរគុណ ខ្ញុំក្រាបមិនបានទេ Do you know anything about the number of casualties, the people that were hurt, injured, or died during the bombing in your area? របួសនិងស្លាប់ដោយសារតែការអ្នកប្របបាយនៅតំបន់របស់លោកនោះ ខ្ញុំសូមមិនឆ្លើយទេMr. President, I don't think the witness has a choice not to answer a question. He has the duty to do so. សាក់សីឆ្លើយនឹងសំណួរទៅបើលោកដឹងថាដឹងទៅបើលោកអត់ដឹងថាអត់ដឹងបើលោកដឹងដឹងកម្រិតណាគឺនិយាយតាមជាក់ស្ដែងដែលលោកមានបទពិសោធន៍ឬក៏បានជួបប្រទះអរគុណជំរាបសួរលោកប្រធានខ្ញុំគិតថាសំណួរនេះជាសំណួរច្រងដែរព្រោះខ្ញុំបញ្ជាក់មិញពីមុនហើយថាបាក់ភូមិភាគនិរតីលក្ខការសម្ងាត់ស្លាប់ប្រមាណស្អីប្រមាណក៏មិននិយាយមិនផ្សព្វផ្សាយឲ្យកូនចៅដឹងបាក់ទូទាំងប្រទេសក៏លក្ខការសម្ងាត់ដូច្នេះខ្ញុំគិតថាសំណួរមិញនេះជាសំណួរច្រងដែរបានជាខ្ញុំមិនឆ្លើយសូមលោកប្រធានអធិស្ឋានបើសិនជាខុសអាចខុសគ្នារឿងបាក់ផ្សេងរឿងបុគ្គលមកលេខថាបទពិសោធន៍លោកផ្ទាល់លោកអាចជួបនៅហេតុការជាក់ស្ដែងខ្លួនឯងថាតើមានបានជួបព្រឹត្តិការណ៍នឹងដែរឬទីនៅការទម្លាក់គ្រាប់បែកហើយមានសម្លាប់មនុស្សឬក៏ដែរជួបផ្ទាល់ទេឬក៏ជួបដែរនៅការទម្លាក់ប៉ុន្តែអាចបានដឹងពីថាស្លាប់ឬក៏ត្រូវរបួសអ្នកណាទេអរគុណខ្ញុំរដ្ឋសាស្ត្រលោកប្រធានខ្ញុំក្តាប់មិនបានទេឆ្ងាយពីខ្ញុំឆ្ងាយពីខ្ញុំអឺ
In court, you mentioned the bombing had or somehow influenced the influx of prisoners in M13. Can you explain how that worked and why that was? អរគុណដោយសារព្រឹត្តិការណ៍ពីរនេះទីមួយរឿងតំណាក់ក្របែកទីពីររឿងមនុស្សមកពីតំបន់ខ្មាំងចូលតំបន់រំដោះគឺមនុស្សឋានបងឯកអមយ៉ាងនេះហើយនឹងមនុស្សតំបន់រំដោះចេញទៅតំបន់ខ្មាំងហើយត្រឡប់មកវិញដោយសារព្រឹត្តិការណ៍នេះតាមមកសម្រេចឲ្យមកដល់13ចាប់មនុស្សនៅក្នុងមូលដ្ឋានបងឯក Did you ever torture prisoners at S21? Look, Taliban to run the camp net to the storm of pay my diary day. អកុនខ្ញុំសូមជម្រាបថាបញ្ហានេះវាមានរឿងច្រើនអ្នកទោសតែម្នាក់គាត់ដែលមេហាមមិនអោយធ្វើទរណកម្មនៅក្នុងពេលខ្ញុំជាអនុប្រធានខ្ញុំឃើញជាអ៊ីវាប្រតិកម្មដាក់អាមេញខៀងខ្ញុំចាស់កំភ្លៀងជាអ៊ីវាមកដៃពីដៃអានេះមែនបើមិនបង្ក្រាបអញ្ចឹង ដោយវាចិត្តលើមដាក់ម៉ាមេងខៀងហៅមុនពេលនោះខ្ញុំដាក់ជាមួយណាតនៅពេលដែលពេលនឹងគិតអ៊ីវាច្រកប្រតិកម្មដាក់ម៉ាមេងខៀងណាតក៏ចង់រវាយប៉ុន្តែខ្ញុំខ្ញុំខាត់ណាតព្រោះគាត់ប្រធានកុំឲ្យវាអាក្រក់ភ្នែកមើលពេកខ្ញុំសុកចិត្តទៅខ្លួនឯងជាអនុប្រធានទៅវាយប៉ុណ្ណោះ Apart from this incident, you just described this, you hit or otherwise torture any other prisoner while you were at S21? Before I go to the next topic, did you ever kill anyone at S21? Personally? At M13? Again, Mr. President, I think that the witness should answer this question, as it is very unlikely that he will ever be prosecuted for these facts. Thank you, and I think we've dealt with this issue already. It's not a question whether it's likely or unlikely, it's a question of whether we incriminate him or whether there's a possibility of prosecution. There's always a possibility, no matter how unlikely. And I think you're on this right already. Thank you, and I think we've dealt with this issue already. Just in response quickly, if the possibility is nil, a witness has the right to remain silent.
បាទគាត់មិនខកបីប្រើសិទ្ធិនៅស្ងៀមមិនឆ្លើយតបទេ As said, I will come back to that tomorrow. បញ្ជាក់ខាងដើមខ្ញុំនឹងសួរចំណុចនេះឡើងវិញហើយឲ្យគាត់បានគិតយប់នេះឡើងវិញសិនស្អែកខ្ញុំទោះរបស់រណាងសាប្រញ្ញាមានប្រសិទ្ធភាពសាក់សីគឺមានសិទ្ធបកស្រាយក្នុងការឆ្លើយតបនឹងសំណួរឬការធ្វើអត្ថាធិប្បាយណាមួយឬច្រើនដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងសិទ្ធមិនធ្វើតែខ័យកម្មប្រឆាំងខ្លួនឯងមានន័យថាដោយសារតែចម្លើយឬអត្ថស្ដីអត្ថាធិប្បាយរបស់លោកនោះនាំឲ្យលោកត្រូវទទួលរងការចោទប្រកាន់លើកលែងតែអង្គហេតុពាក់ព័ន្ធនឹងការអង្គជំរះវិសាមញ្ញក្នុងតុលាការកម្ពុជាបានធ្វើការបកស្រាយនិងផ្ដន្ទាទោសលោករួចហើយមានន័យថាអង្គហេតុនេះក៏លោកនិយាយទៅក៏អត់មានបញ្ហាអីដែរពីព្រោះគោលការណ៍មិនអាចអង្គហេតុមួយជំរុញជំរះពីរដងទេមិនអាចលើកបញ្ហានេះជំរះឡើងវិញទេចំពោះអង្គហេតុផ្សេងនេះគឺអត្រៃលើលោកប៉ុន្តែលោកមានសិទ្ធអ្វីដែលសិទ្ធអង្គរេបានជម្រាបជូនរួចហើយតាំងពីថ្ងៃដំបូងនៃដំណើរការសកម្មភាពមុននឹងចាប់ផ្ដើមសួរដេញដោលលោកដោយសារមិនទាន់មានការបញ្ជាក់អំពីបញ្ហា2រវាងអង្គហេតុដែលមិនទាន់ទទួលការវិនិច្ឆ័យហើយនឹងអង្គហេតុដែលមានវិនិច្ឆ័យរួចហើយហើយលើនឹងដើម្បីជាក់ច្បាស់គឺថាចំពោះអង្គហេតុវិនិច្ឆ័យរួចហើយគឺលោកអាចឆ្លើយលោកមានកាតព្វកិច្ចត្រូវតែឆ្លើយនិងតបនឹងសំណួរដោយយើងបានជម្រាបហើយថាបញ្ហាវាមិនតម្រូវឲ្យលោកថាត្រូវតែឆ្លើយតបឲ្យបានលទ្ធផលនោះទេទោះបីអវិជ្ជមានក៏ដោយបើមិនដឹងវាចប់ត្រូវមិនដឹងឯងហើយបើដឹងកម្រិតណាគឺបានឃើញបានឮបានដឹងមានបទពិសោធន៍កម្រិតណាគឺឆ្លើយតបទៅតាមកម្រិតនោះឯងដែលឡែកគឺម៉ូ13គឺมันអាចយកធាតអត្តនោម័តនៃការយល់ដឹងផ្ទាល់ខ្លួនរបស់មេធាវីរូបនេះយកមកធ្វើជាមូលដ្ឋានសម្រាប់រឿងក្តីនេះសន្និមត់ថាมันមានការចោទប្រកាន់ឬក៏បើការស៊ើបសួរទៅថ្ងៃអនាគតនោះទីពីព្រោះជាអង្គើក៏មានលក្ខណៈចរិតធ្ងន់ធ្ងរបហៈប្រហែលគ្នានឹងរឿងក្តីដែលកើតឡើងនៅក្នុងក្រោយក្រោយមកទៀតដែរThank you, Your Honor. មេធាវីសូមអរគុណលោកប្រធាន You spend a large លោកបានចំណាយពេលច្រើនក្នុងជីវិតរបស់លោកធ្វើការនៅក្នុងផ្នែកស៊ើបការណ៍ហើយលោកបានសួរចម្លើយហើយបានធ្វើជាប្រធានសួរចម្លើយនៅពួកចារបុរសដូចជាពួកគេញតាមអ្វីដែលលោកជាដឹងអំពីវិស័យនេះធ្វើការនៅក្នុងការវិស័យខាងស៊ើបការណ៍ What was the extent of the CIA infiltration in Cambodia? កម្រិតឬក៏ទំហំនៃការជ្រៀតចូលរបស់ភ្នាក់ងារ CIA នៅកម្ពុជាជាទីតាំងនោះគឺកម្រិតខ្ពស់ប៉ុណ្ណាតាមនៅលោកដឹង អរគុណខ្ញុំសូមបញ្ជាក់ថាបើយកឯកសារស21ជាមូលដ្ឋានហើយបើយកតាមនឹងយកតាមលោកទស្សនៈរបស់បកកុម្មុយនីសកម្ពុជាដើម្បីកំណត់ថាសកម្មភាពរបស់ CIA គឺទូលំទូលាយណាស់ដោយដែលមានតសេនៅក្នុងអត្ថបទមិត្តប៉ុនកត់សរុបអញ្ចឹងនេះខ្ញុំសូមបញ្ជាក់ឡើងវិញបើសិននិឈោលើករណីពីរនេះទី1លោកទស្សនៈរបស់បកកុម្មុយនីសកម្ពុជាក្នុងការកំណត់ CIA ហើយទី2ឈោតាមការដែលយើងខ្ញុំស្រាវជ្រាវតាមការណែនាំរបស់គេនេះវាឃើញការជ្រៀតជ្រែករបស់ CIA វាទូលំទូលាយណាស់ដូច្នេះខ្ញុំនិយាយក្នុងលក្ខណៈសម្បត្តិពីរនេះក្នុងលក្ខណ្ឌពីរនេះដោយខ្ញុំចង់ទៅជាខ្ញុំបាទខ្ញុំនិយាយពីបទពិសោធន៍ចំណេះដឹងផ្ទាល់របស់ខ្លួនដែលថាពីបញ្ហាការបង្កប់ខ្លួនរបស់សេអានឹងឃើញប្រភេទណាខ្លះនៅពេលដែលលោកធ្វើការឲ្យបកកុម្មុយនីសកម្ពុជា
ជំរាបប្រសាទលោកប្រធានក្នុងការដែលខ្ញុំធ្វើការឲ្យបកកុម្មុយនីសកម្ពុជាក្នុងលោកទស្សនៈមួយដែលបកអប់រំជាប់អំពី CIA អំពីអបាយកលរបស់ CIA ហើយបកណែនាំជាប់យើងខ្ញុំបានរកឃើញហើយបកបានសម្រេចកំទេចអស់12,273អ្នកក្នុងនោះមាន CIA ជាសំខាន់ភ្នាក់ងារយូនលេបទឹកដីជាសំខាន់បន្ទាប់ហើយនឹងចុងបញ្ចប់មានកាស៊ីបេដូច្នេះបើសិនជាយើងចង់ចែកថាតើកំទេចខាង CIA អស់ប្រមាណបញ្ជីនៅក្នុងស្រាប់យើងបូកទៅយើងឃើញJust to be sure សំណួរដើម្បីឲ្យប្រកាសថាខ្ញុំមិនបានទទួលការបកប្រែត្រឹមត្រូវ Between 10 and 12,000 CIA agents were killed ប្រហែលជា10ឬក៏12អ្នកនាយ CIA មានតែប៉ុណ្្នឹងទេនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យតើដូច្នោះឬទេ ដែលខ្ញុំនិយាយនេះអរគុណជំរាបសួរលោកប្រធានដែលខ្ញុំនិយាយនេះគឺយោងទៅលើបញ្ជី12,273អ្នកក្នុងនោះមាន CIA ជាសំខាន់អ្នកងារយួនលេបទឹកដីជាសំខាន់បន្ទាប់ហើយនឹងKGB ជាបន្ទាប់ទៀតបូកសរុបទៅប្រហែលអ្នកបើចង់ដឹងតែប្រមាណយើងបូកសរុបទៅយើងឃើញ CIA អស់ប្រមាណ KGB អស់ប្រមាណអ្នកងារយួនលេបទឹកដីអស់ប្រមាណដូច្នេះមិនមែន2-10លានអឹមអ្នកនោះទេWhat was the extent of the Vietnamese infiltration? ទំហំឬក៏កម្រិតនៃការបង្កប់ខ្លួនឬក៏ការជ្រៀតចូលរបស់ភ្នាក់ងារវៀតណាមភ្នាក់ងារយួននឹងទំហំប៉ុណ្ណាដែរតាមដែលលោកដឹងកាលសម័យនោះចំនួនដែលចាប់បានមកហើយបានកំទេចរួចទៅហើយមាននៅក្នុងបញ្ជីឯចំណែកទំហំដែលនៅសល់អានឹងមិនដឹងប្រមាណWhen you say, I don't know. សំណួរនៅពេលដែលលោកនិយាយថាយើងមិនដឹងពីចំនួនដែលនៅសល់នោះតើលោកចម្លើយរបស់គាត់ចម្លើយរបស់លោកលោកថានៅមានខ្សែរបស់ភ្នាក់ងារយួនប៉ុន្តែលោករកមិនទាន់ឃើញអស់តើមាននៃបែបនោះឬទេអរគុណជំរាបសួរលោកប្រធានឥឡូវពិតជាមាននៅសល់ព្រោះចម្លើយដែលតាក់ទងទៅប្រមាណដែលបាក់ធ្លាប់តែសរុបឲ្យចាប់បញ្ជូនមកស21នឹងមាននៅសល់ទៀតបងនួនជានឹងជាពិសេសសរុបមិនទាន់ចាប់អស់មនុស្សដែលមានស21ឆ្លើយដាក់ផងមនុស្សអ្នកទោសនៅស21ឆ្លើយដាក់ផងបើសិនជាកាត់ចាប់មកនៅសល់ច្រើនទៀតជ័យតំណាងថាវិញ្ញាតំណាងថាវិញ្ញាខ្ញុំសូមចំទោះថាសំណួរបែបនេះដោយសារថាមេធាវីកាពីទំនងជាបង្វែរព័ត៌មានការពិតអំពី CIA KGB ពីខ្លឹមសារនៃចម្លើយសារភាពដែលនោះជាខ្លឹមសារនៃចម្លើយសារភាពដែលថាហើយយកមកប្រើជាអង្គហេតុនៃរឿងក្តីនេះមិនបានទេដូច្នេះតុលាការក៏បីតែជប់គាត់ទៅមកគាត់សួរសំណួរបែបនេះបើសិនជាគាត់សួរសំណួរតាក់ទងទៅនឹងការយល់ដឹងរបស់គាត់ពី KGB CIA ដោយមិនយោងទៅលោកចម្លើយសារភាពនោះគឺអាចទៅបានប៉ុន្តែសាស្ត្របានយោងទៅហើយថាព័ត៌មាននេះគឺវាចេញមកពីឯកសារចេញពីស21ហើយមេធាវីការពារក៏ព្យាយាមបង្ហាញពីការពិត
Mr. President, to respond. With me, Pesman, and I shall talk, Lopatin, Lucia, misreading my intentions. I'm of course not trying to establish the Khmer who she is. I'm trying to establish whether this particular witness believes the confessions contain the truth. រៀបចំនៅការតាំងសំណួរឯណាជៀសវាងនៅការផ្អែកលើខ្លឹមសារនៃកំណត់ហេតុទាំងឡាយដែលបានមកពីទីរុនកម្មធ្វើជាមូលដ្ឋានក្នុងការសួរដេញដោលចំពោះសាក់សីហើយដូចគ្នានឹងដែរតំណាងសហប្រញ្ញាជាភិក្ខីម្ខាងទៀតនៃការដេញដោលនេះដែលពីមុនតែងតែលើកឡើង ជំទាស់ទៅនឹងសំណួរដែលសួរដោយភាគីម្ខាងទៀតក្នុងករណីខ្លួនបានយល់ដឹងហើយយល់ថាសំណួរនោះមិនត្រឹមត្រូវអំបញ្ញមិញនេះតំណាងសហប្រញ្ញាអន្តរជាតិលុះត្រាតែសាក់សីឆ្លើយរួចបានខ្លួនធ្វើការជំទាស់ជាទូទៅទៅវិញ ក្នុងកិច្ចដំណើរការរយៈពេលកន្លងមកគឺមានការជំទាស់ទៅវិញទៅមកលហូតដល់អង្គជំរះបានកំណត់នៅវិធានការមួយថាសាក់សីកុំអាលទាន់ឆ្លើយរងចាំអង្គជំនុំជំរះសម្រេចលើការជំទាស់របស់ភាគីទៅនឹងសំណួរដែលសួរនេះរួចសិនថា ត្រូវឲ្យសាក់សីឆ្លើយឬមិនបាច់ឆ្លើយតបទីនេះជានីតិវិធីដែលយើងអនុវត្តកន្លងមកតាំងពីដំណំរឿង001រហូតដល់02នេះយើងធ្វើរបៀបនេះបានច្រើនហើយជាការពិតណាស់ដោយឆន្ទានុសិទ្ធិរបស់អង្គជំរះប៉ុន្តែអង្គជំរះក៏មានគ្នាច្រើនអ្នកដែរទម្រាំនឹងការពិភាក្សាគ្នា អាចរយៈពេលវែងហើយដោយសារបញ្ហាវាធំធេងចឹងការក្តាប់ការគ្រប់គ្រងនៅកិច្ចដំណើរការពិភាក្សាដើម្បីឲ្យមូលឲ្យចំនៅអង្គហេតុដែលកំណត់ឲ្យធ្វើការពិភាក្សាដេញដោលក៏មិនមែនជាការងាយនោះឡើយដូច្នេះសូមភិក្ខុនៃការតិចវិភាក្សាដេញដោលមានការចាប់អារម្មណ៍របស់ខ្លួនមានបំណង ដែលជំទាស់សូមឲ្យជំទាស់តវ៉ាបង្ហាញនៅមូលហេតុជាមុនពេលសាក់សីឆ្លើយដើម្បីអង្គជំរះសម្រេចថាគួរត្រូវឆ្លើយឬក៏មិនត្រូវឲ្យឆ្លើយសូមជួយលោកមេធាវី Thank you, Mr. President. Mithvi Pesman, Samokun Lukthin, Deutsch. Would you describe your work at S21 in the period between 1975 and 1976 as useful, maybe even crucial to the survival of the Communist Party of Cambodia? អរគុណជំរាប
ខ្ញុំរៀបប្រសាសន៍លោកប្រធានមុននឹងចាប់អធិប្បាយអំពីការងាររបស់ខ្ញុំនៅស21ទៅតាមសំណួររបស់មេធាវីបេសម៉ាន់ខ្ញុំសូមបញ្ជាក់ថាមេធាវីបេសម៉ាន់លោកបានអធិប្បាយថាសារៈសំខាន់របស់ស21នឹងនាំឲ្យកម្ពុជាប្រជាធិបតេយ្យរស់រានមានជីវិតបញ្ហានេះធំណាស់ខ្ញុំគិតថាការងាររបស់ខ្ញុំនឹងមិនបានមកតំណក់ទឹកក្នុងទឹកមួយសមុទ្រប៉ាស៊ីហ្វិកផងនេះខ្ញុំសូមកែតម្រូវប៉ុណ្ណេះតាមសច្ចការដែលខ្ញុំបានធ្វើហើយទី2ខ្ញុំសូមបញ្ជាក់សារជាថ្មីម្ដងទៀតថាការងារនៅស21ខ្ញុំធ្វើការក្រុមបញ្ជាផ្ទាល់ស្ទើរតែជាប់ជាប្រចាំរបស់សុនសេនដំបូងក៏ណែនាំឲ្យខ្ញុំទៅនាំអង្គភាព2អមរងយមនៅភ្នំពេញបន្ទាប់មកបានជុំហើយក៏ឲ្យខ្ញុំដើរប្រមូលឯកសារពីផ្ទះអ្នកធំអ្នកធំនិងគ្រឹះស្ថានសាធារណៈរបស់លន់ណុលប្រហែលជាខែ10ក៏ចាប់ផ្ដើមចូលឲ្យខ្ញុំទៅសួរចម្លើយជាមួយនឹងគេហើយនឹងបង្រៀនគេសួរចម្លើយក្នុងឋានៈជាអនុប្រធាននេះក្នុងឆ្នាំ1975ហើយការងារអស់នេះមកចប់នៅពេលដែលខ្ញុំឡើងធ្វើប្រធានខ្ញុំលែងបានទៅសួរហើយផ្ទាល់ហើយខ្ញុំអង្គុយមើលឯកសារជាមូលដ្ឋានលើកលែងកិច្ចការណីម្នាក់គាត់ដែលខ្ញុំទៅសួរដោយផ្ទាល់គឺកុយធួននេះតាមបញ្ជាមេដែលដាក់មកហើយក្រោយពីនោះមួយថ្ងៃមួយថ្ងៃខ្ញុំគិតតែមើលសេចក្តីសារភាពរបស់អ្នកទោសដើម្បីចារខ្លីខ្លីចំណាររបស់ខ្ញុំនៅលើចម្លើយរបស់ស21ជាភស្តុតាងស្រាប់ជូនទៅខាងលើដើម្បីឲ្យខាងលើជួយជ្រួលគិតស្រួលគូស្រួលពិចារណាក្នុងរយៈកាលនេះទៀតជាមួយសុនសេនខ្ញុំធ្លាប់បានជម្រាបអង្គជំនុំជម្រះប្រមាណលើកមួយរំមកហើយខ្ញុំជួបទទួលការណែនាំស្ទើរតែរាល់ល្ងាចមួយថ្ងៃមួយម៉ោងតាមទូរស័ព្ទពិសេសរបស់ខ្ញុំជាមួយនឹងគាត់ពីរបីថ្ងៃគាត់ឲ្យផនមកយកចម្លើយតែម្ដងតាមការដែលខ្ញុំរាយការណ៍ថាចម្លើយបានច្រើនហើយក៏ប៉ុន្តែដោយសារខ្លះ Mr. Witness if I may interrupt you you have already answered my question លោកបានសួរសំណួរលោកបានឆ្លើយសំណួរខ្ញុំរួចហើយគឺថាពេលលាខ្ញុំមានក្ដីWhether you consider your work important, crucial to surviving the party, you said, if I understood correctly, that your work was like a drop in the ocean. That will do. What's your bicycle, stolen, or did you lose your bicycle? In Chiang Kutha, Kim Chong Su, look at the tit, on P. Panyaha, Rung Bat Kong.Should I repeat the question? បាទចឹងខ្ញុំសួរឡើងវិញទៅលោកបាទសំណួរនេះមិនពាក់ព័ន្ធនឹងអង្គហេតុដែលចោតប្រកាន់ទេសាក់សីមិនបាច់ឆ្លើយតបនឹងសំណួរនេះទេស
I think I should at least be allowed the possibility to explain why I think it's relevant. ខ្ញុំចង់បានឱកាសដើម្បីពន្យល់ពីមូលហេតុអ្វីដែលខ្ញុំចង់សួរសំណួរនេះ But I will come back to this. ប៉ុន្តែខ្ញុំនឹងសួរសំណួរនេះឡើងវិញ later tomorrow. នៅពេលក្រោយគឺនៅថ្ងៃស្អែក Then it will be hopefully be obvious. ហើយសង្ឃឹមថាthe reasons were just that ហើយខ្ញុំនឹងពន្យល់ពីមូលហេតុមុននឹងសួរសំណួរបែបនេះបាទខ្ញុំភ្លេចថាអង្គជំរះក៏មានសិទ្ធិដែរកាលណាស្រួរច្រំដែរអង្គជំរះមិនឲ្យសួរទេDoik Samnua Doik What was the name of your friend your female friend that decided mit phak robos lok to study mathematics with you srey dael samrach chet tha chop rian kanat vichea chmuoy lok to te tien hai nu kot chmuoh ay sak sai mai chlai tom nang tumnuo ni te tumnuo ni mun pek pon nang ong het chot pakan teI will come back to this later as well then hopefully the relevance will be clear. មកសំណួរនេះឡើងវិញពីព្រោះថាខ្ញុំយល់ថាមានការពាក់ព័ន្ធហើយខ្ញុំនឹងបញ្យល់ពីមូលហេតុ Did you សំណួរតើ ever លោកធ្លាប់ watch somebody being tortured? មើលហេតុការណ៍ថាមានជនរងគ្រោះត្រូវបានគេធ្វើទរណកម្មទេអរគុណជំរាបសួរលោកប្រធាននៅមន្ទីរស21ខ្ញុំគ្មានពេលណាទៅមើលគេសួរតម្លៃទេដូច្នេះខ្ញុំសូមជំរាបជាក់ថាខ្ញុំគ្មានបានឃើញជនរងគ្រោះត្រូវគេធ្វើទរណកម្មទេលើកលែងតែករណីមួយដែលខ្ញុំចូលទៅហើយណែនឲ្យគេសួរពីវិមាត្រចំពោះជនជាតិអង់គ្លេសនោះគេសួរអត់មានទរណកម្មទេដើម្បីខ្ញុំប៉ាន់ប្រមាណអំពីសមត្ថភាពបកប្រែភាសារបស់អ្នកបកប្រែរបស់ខ្ញុំនេះខ្ញុំចូលទៅកន្លែងសួរតែប៉ុណ្្នឹង just to សំណួរ be sure that I understand your answer correctly when you ដើម្បីខ្ញុំយល់ចម្លើយរបស់លោកច្បាស់នោះ when to see that interrogation នៅពេលដែលលោកចូលទៅមើលការសួរចម្លើយនោះគឺគេមិនបានធ្វើទរណកម្មអ្នកទោសនោះទេតើត្រូវឬទេប៉ិត you answer to សំណួរលោកបានឆ្លើយ only part of my question I did not limit my question to S21 សំណួររបស់ខ្ញុំមិនកម្រិតត្រឹមតែ S21 ទេ M13 ចុះនៅM13 វិញ អរគុណជំរាបសួរលោកប្រធានខ្ញុំសូមមិនឆ្លើយសំណួរនេះទេDo you enjoy torturing? សំណួរតើលោកសប្បាយចិត្តនឹងការនឹងអំពើទរណកម្មដែរឬទេ? I've checked your សំជ័យលោកតំណាងសហប្រជាអន្តរជាតិ You want តំណាងសហប្រជាលោកចៅក្រមសាក់សីរូបនេះលោកបានបញ្ជាក់ឲ្យថាលោកមិនបានធ្វើទរណកម្មនៅសម21ទេគាត់គ្រាន់តែបានតែកំលៀងបាទគឺថាមិនគប្បីសួរដាក់បន្ទោសមកសាក់សីអំពីអង្គហេតុនៅទីកន្លែងផ្សេងកាលបច្ចុប្បន្នខ្ញុំមិនដឹងថាតើគោលបំណងនៃការសួរសំណួររបស់មេធាវីនេះមានទិសដៅដូចម្តេចទេតើតែគាត់បានបញ្ជាក់ប្រាប់តុលាការពីមូលហេតុជាមុនសិនបើមិនដូច្នោះទេគឺគាត់ថាដូចជាបង្វែរសាក់សីឲ្យគាត់ឆ្លើយបញ្ច្រាស់នឹងឆន្ទៈរបស់គាត់បាទហើយមិនមានអ្វីដែលជាខ្លឹមសារទេតាមដែលខ្ញុំឃើញគាត់សួរសំណួរប្រហែលចុងក្រោយនេះ
Mr. President, Your Honours, I'm here, of course, to establish the credibility of this witness in the statements. And in that light, I think my questions are relevant. It's relevant to know whether this witness tortured himself. And it's also relevant to know whether he did it because he thought it was his duty or whether there was some other reason to do so. And I did not limit my question to S21. It was an open question. The witness is, of course, free to answer. ដូច្នេះសាស្ត្រីគាត់មានសេរីភាពក្នុងការឆ្លើយបាទជាពិសេសនៅម13នោះផងដែរ Your Honor, the question is based on the fact that the witness is in fact tortured. He stated earlier that he didn't do that on the slapping a witness in the face. If the question is, did the witness enjoy the process of torturing S21, that's a different question. It certainly is misleading the way it's been put. Your Honor, there are many other questions that have been asked. I'm sorry, Your Honor, I'm sorry, Your Honor. Look at the clock and I notice that it's past 4 o'clock. I'm happy to continue. I'm happy to continue. សាស្ត្រីទៅកាន់ទីឃុំឃាំងនៃអវតកវិញហើយនឹងឲ្យនាំគាត់មកកាន់បន្ទប់សម្ដនការនេះនៅព្រឹកថ្ងៃស្អែកនៅវេលាម៉ោង9ដូចគ្នាអនុរិយទីឃុំឃាំងឲ្យនាំជនជាប់ចោតទាំង3រូបទៅកាន់បន្ទប់ទីឃុំឃាំងនៃអវតកវិញហើយនឹងឲ្យនាំពួកគាត់ទាំង3រូបមកកាន់បន្ទប់សម្ដនការនេះនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង9សម្រាប់ចុះក្រោកចោ